កូនអើយបានអីហូបបាយខ្ញុំបានធ្វើសម្រាប់ម៉ែឯងទេខ្ញុំធ្វើតែសម្រាប់ក្រុមគ្រួសារខ្ញុំទេខ្ញុំកណាក៏ទូចចិត្តនឹកឃើញនឹងចាំគេមកគេធ្វើតែសម្រាប់គ្រួសារទេខ្ញុំកណាក៏វិញទៅវិញមកនៅជាមួយកូនពៅនៅនេះ អូ ដល់នៅជាមួយកូនពៅគេថាគេធុញគេធុញគេទ្រាន់យើងឈឺ ខ្ញុំឯងឈឺអីរងថ្ងៃចា ពះព្រះអង្គ ឈឺផ្ទះ ណាហើយដល់គេថាគេធុញណាស់គេមករត់មកនៅផ្ទះឈ្នួលហើយតាមគេមកនៅទៀតព្រឹកមិញហ្នឹងគេឆាឲ្យគេថាធុញងាប់ផុតផុតទៅវាស្រួលគាត់ថាបានម៉ែងាប់អណាស់ប្រពន្ធចាស់បានងាប់ នៅ ផុតទៅ ញោមនៅមួយកូនពៅនេះនៅទីគ្រួសារគេមានមានណាអ្នក គូសាគឺកូនមាន3ហើយប្តីខ្ញុំកណាគោពីដាក់នៅចាំផ្ទះកូនមួយនៅថៃ ហើយកូនខ្ញុំឯងកូនស្រីកូនប្រុស កូនស្រី កូនស្រីហើយក ណា ហើយអ្នកដែលទៅទៅតល់ខ្ញុំឯងហ្នឹងទាំងពីរឬក៏ ទាំងពីរទាំងប្រុសទាំងស្រី កូនទាំងកូនប្រសាទាំងកូនបកើត ទាំងប្តីទៀត អូអញ្ចឹងនៅខ្ញុំឯងនៅអូស្ងាត់នេះចា កណានៅអេភូមិអីភូមិមករាភូមិអីទឹកកន្លែងកន្លែងគេចាំអូទ្រីហ្នឹងព្រះអង្គកណាដឹក អូអញ្ចឹងខ្ញុំឯងមកនៅនេះយូរនៅចា មក3ខែហើយគុណចាស់ អូ